ពីវេលាម៉ោងប្រមាណ15រសៀលថ្ងៃទី28ខែមិថុនាឆ្នាំ2014មានករណីអគ្គិភ័យមួយកើតឡើងនៅភោជនីយដ្ឋានធីតាស្ពាននេះស្ថិតនៅភូមិមណ្ឌល3សង្កាត់ស្លោក្រាមក្រុងខេត្តសៀមរាបដែលបង្កឡើងដោយជាងផ្សារដែកដំបូលផ្ទះដែលមានព្រំជាប់គ្នានឹងភោជនីយដ្ឋានបណ្ដាឲ្យកំទេចផ្កាភ្លើងផ្សារដែកបានធ្លាក់មកចំលើដំបូលភោជនីយដ្ឋានដែលប្រក់ទៅដោយស្បូវបណ្ដាឲ្យខូចខាតនៅសម្ភារៈក្នុងភោជនីយដ្ឋានមួយចំនួនផងដែរនៅពេលកាត់ឡើងនៅករណីអគ្គិភ័យភ្លៀមក៏មានការចូលរួមអន្តរាគមន៍ពន្លត់ភ្លើងពីម្ចាស់បុគ្គលិកហាងប្រជាពលរដ្ឋនិងភ្ញៀវព្រមទាំងកម្លាំងអន្តរាគមន៍រថយន្តពន្លត់អគ្គិភ័យរបស់ស្នងការដ្ឋាននគរបាលខេត្តបានចុះជួយទាន់ពេលវេលានិងគ្រប់គ្រងបាននៅរសភាពការដោយជោគជ័យក្នុងការពន្លត់អគ្គិភ័យនោះក៏មានភ្ញៀវទេសចរម្នាក់បានចូលរួមក្នុងការពន្លត់ប្រកបដោយទឹកចិត្តមនុស្សធម៌ហើយក៏មិនបង្កគ្រោះថ្នាក់ដល់ជនណាម្នាក់ឡើយតាមការបញ្ជាក់ពីម្ចាស់ភោជនីយដ្ឋានធីតាស្ពីននេះបានឲ្យដឹងថានៅពេលដែលជាងចាប់ធ្វើការផ្សារដំបូលផ្ទះជាប់គ្នានេះគាត់បានធ្វើការណែនាំដល់ក្រុមជាងផ្សារដែកឲ្យត្រូវយកចិត្តទុកដាក់ចំពោះបញ្ហាកំទេចផ្កាភ្លើងដែលដាច់ធ្លាក់មកប្រយ័ត្នទៅប៉ះលើដំបូលហាងរបស់គាត់ព្រោះអីជាដំបូលប្រក់ស្បូវកុំឲ្យមានកើតនៅបញ្ហាអ្វីឡើងរវាងផ្ទះអ្នកជិតខាងគ្នាតែដោយជាងមានការធ្វើប្រហែសនៅពេលបំពេញការងារផ្សារដែកដំបូលផ្ទះបានធ្វើឲ្យកំទេចធ្លាក់បុកចំដំបូលស្បូវដែលបង្កកើតមានជាអគ្គិភ័យកើតឡើងចំពោះករណីខាងលើនេះត្រូវបានកម្លាំងសមត្ថកិច្ចម្ចាស់ភោជនីយដ្ឋាននិងម្ចាស់ផ្ទះដែលបង្កហេតុនឹងជាងផ្សារដែកដំបូលបានកំពុងធ្វើការដោះស្រាយនឹងគ្នាទៅតាមផ្លូវច្បាប់